ដែលបានឃើញអំពីស្ថានភាពអាកាសធាតុកំពុងមានភ្លៀងធ្លាក់ខ្លាំងនៅក្នុងប្រទេសកម្ពុជានិងបណ្ដាតំបន់មួយចំនួនត្រូវបានជន់លិចដោយទឹកភ្លៀងជ្រាបពេលសម្រាប់នៃការវឹកហាត់នៅថ្ងៃអាទិត្យនេះពួកយើងទាំងអស់គ្នានៅក្លឹបបឹងកេតតាមរយៈមូលនិធិបឹងកេត Foundation នឹងចូលរួមសម្រាលនៅទុកលំបាករបស់ប្រជាពលរដ្ឋមួយចំនួនឲ្យរីករាយភ្លេងដែលទទួលរងផលប៉ះពាល់ខ្លាំងក្នុងនោះដែរយើងទាំងអស់គ្នានឹងនាំយកអំណោយមួយចំនួនដើម្បីចែកជូនដល់បងប្អូនរងគ្រោះនៅទីនោះយើងសង្ឃឹមថាប្រជាពលរដ្ឋទាំងអស់ជាពិសេសអ្នកគាំទ្រនឹងចូលរួមក្នុងបេសកកម្មដ៏សំខាន់មួយនេះជាមួយយើងចែករំលែកក្តីស្រឡាញ់ក្នុងនាមជាជនជាតិខ្មែរអ្នកទាំងអស់គ្នាអាចចូលរួមជាមួយពួកយើងជាមួយរដ្ឋាភិបាលឬគ្រប់ផ្នែកពាក់ព័ន្ធជាថវិកាជាសម្ភារៈឬក៏ជាគ្រឿងឧបភោគបរិភោគនិងកម្លាំងក្នុងការនាំយកអំណោយទាំងនេះទៅចែកជូនបងប្អូននៅទីនោះផ្ទាល់អ្នកទាំងអស់គ្នាអាចឧបត្ថម្ភជាថវិកាមកកាន់មូលនិធិបង្កើតតាមរយៈគណនីធនាគាររបស់ក្លឹបជួយជាកម្លាំងជួយជាជំនួយជួយជាតិ